ដើម្បីកំណត់ទៅទៅនឹងរូបភាពក្នុង Word ឲ្យបានច្រើនក្នុងពេលតែមួយចេះអញ្ចឹងតើយើងគួរធ្វើបែបណា?ឥឡូវនេះខ្ញុំមកបញ្ចូលឲ្យពុកម៉ែបងប្អូនបានយល់ដំបូងខ្ញុំសូមចូលទៅកាន់ក្រដាសថ្មីអញ្ចឹងទៅទៅនឹងក្រដាសថ្មីជាដំបូងយើងអាចចូលជាបដិសិនអញ្ចឹងខ្ញុំយកក្រដាសបដិហើយដំបូងទៅទៀតគឺយើងចុចទៅកាន់ insert ហើយយកពាក្យថា shape អញ្ចឹងក្នុងនេះបើសិនជាយើងចង់បានរូបភាពមាញ់គឺយើងចុចទៅកាន់ picture ហើយជ្រើសរើសរូបភាពដែលយើងចង់កំណត់អញ្ចឹងណាអញ្ចឹងខ្ញុំយករូបភាពដែលខ្ញុំបានដាក់មាញ់ហើយក្នុងនេះខ្ញុំបរិបរិរួមឲ្យវាទូចសិនហើយក្តាប់ឲ្យរូបភាពរបស់យើងនឹងទូចណាអញ្ចឹងខ្ញុំយកប៉ុណ្ណេះហើយយើងកាត់ចេញកាត់ចេញសិនមកកាត់ចេញពុកម៉ែបងប្អូនអាចចូលពាក្យថាក្នុង home នេះកន្លែងកាត់នេះក៏បានអាចអឺនេះមកស្ដាំមកចុចកាត់ក៏បានឬក៏ control X ក៏បានអញ្ចឹងក្នុងនេះយើងមកកាន់មួយទៀតគឺយើងចុចពាក្យថា shape shape ក្នុងនេះគឺយើងទាញក្រដាសនឹងឲ្យពេញក្នុងនេះយើងអាចអូ shape នឹងធ្វើម៉េចឲ្យពេញក្រដាសរបស់យើងនឹងឲ្យអស់មកហើយយើងចុចលើ mouse ស្ដាំហើយចុចពាក្យថា format shape ក្នុងនោះ format shape ពុកម៉ែបងប្អូនចុចទៅកាន់ fill ក្នុង fill នោះជ្រើសរើសថា feather or texture fill ក្នុងនោះគឺវាអយហើយមួយទៀតយើងបើសិននេះយើងអាចនេះចុច clipboard នេះសិនមកគឺឃើញតែមួយទេអញ្ចឹងយើងចុចនេះអាកន្លែងនេះ tile picture as a texture នេះមកគឺវានឹងចេញច្រើនអញ្ចឹងហើយក្នុងនោះអឺយើងអាចសេរីឲ្យវាមានភាពច្បាស់មិនច្បាស់អីចឹងណាយើងអាចសេរីបានច្រាក់បានទៀតអឺតកតងនឹងចំណុចនេះគឺយើងអាចសេរីឲ្យមកឆ្វេងមកស្ដាំឲ្យឃើញចង់ថាកុំឲ្យដាច់អីចឹងណា អញ្ចឹងយើងអាចសេរីទៅលើទៅក្រោមបានក្នុងនេះយើងអាចកំណត់មួយចំនួនដែលយើងអាចមើលឃើញបានអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើន។